េរិកបានរកឃើញសត្វម្រឹងប្រាក់មួយប្រភេទថ្មីដែលមានជើងរាប់រយជាពិសេសវាមានប្រដាប់បន្តពូជដល់ទៅ4ឯណោះសត្វម្រឹងប្រាក់ចម្លែកដែលមើលទៅដូចជាសរសៃអំបោះត្រូវបានគេរកឃើញនៅក្នុងល្អាងភ្នំមួយក្នុងឧទ្យានជាតិ Sequoia រដ្ឋ California អ្នកជំនាញលោក Bill Shea និងលោក Paul Marik បាននិយាយប្រាប់កាសែត Suzuki ថានៅពេលដែលគេមើលកាន់តែច្បាស់ទៅទើបឃើញមានជើង4ក្នុងចំណោមជើងទាំងអស់ក្លាយទៅជាប្រដាប់បន្តពូជដែលវាប្រើប្រាស់សម្រាប់បញ្ចេញទឹកកាមសត្វនេះត្រូវបានគេឲ្យឈ្មោះថា Ilacmi Tobini ក្រោយពេលដែលគេរកឃើញមាននៅក្នុងល្អាងហើយវាអាចបង្កគ្រោះថ្នាក់យ៉ាងណានោះគេមិនទាន់បានរកឃើញនៅឡើយនាងខ្ញុំសុនសុខមណុតពីកម្មវិធី 60+